និយាយតាមត្រង់ចុះខ្ញុំមិនចង់វាយជាមួយស្រីស្រីទេតែបើនាងពិតជាចង់បង្ករឿងតទៅទៀតនោះអញ្ចឹងខ្ញុំមានតែកំណោល្អណាស់ម៉ាត់ណាម៉ាត់នឹងបើសិនជាខ្ញុំឈ្នះបងបងត្រូវសន្យារៀបការជាមួយខ្ញុំណាស់ល្អបើសិនជានាងចាញ់ខែក្រោយខ្ញុំមករំខានខ្ញុំទៀតល្អម៉ាត់ណាម៉ាត់នឹងពួកអញកំលុកដៃចោលអសលឫទេចានេះពួកឯងស្រាប់ច្បាស់បើនរណាហ៊ានលុកដៃគឺត្រូវដាក់ទោសតាមច្បាប់ទៅហ៊ានម៉ាក់បើដល់ឯងប្រុសអើយម៉ាំងម៉ាំងម៉ាំងនាងចូលមកមុនម៉ាំងចូលប៉ាំងមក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 ជិះជិះជិះនេះស្អីក្បាលនឹងស្អីបងលោកនឹងអីអេសាក់សាន់តើបាននេះថ្មិចហ្នឹងនេះគឺប្រគល់វិជាគុណរើសយកប្តីហានេះគឺប្រគល់វិជាគុណយកប្តីហេខ្សែចង់តែប្តីបាយយ៉ាបានមកដែរណាញ់ឆាប់ទៅតាំងអេសំតោតានេះចង់ធ្វើហ្នឹងឡោឡោណាឡោមិនបានតែជិះអញ្ចឹងណាញ់តែប្រាក់ចឹងឡើយលោកលេងជាមួយយើងផងអីពិតជាល្ងងមែនវ៉ៃតាំងអូណេះណេះពលងទៅដល់ដំណឹងឲ្យពួកគេតាំងអ្នកដែលនឹងថាពលកដឹកស្បៀងចលោឆ្វេងបែរស្ដាប់នោះមិនមែនទៅពលកប្រមាណអ្នកនោះទេគេមានគេដងចាំស្បៀងយូរណាស់មកហាញ់ថាម៉េចនៅមានអ្នកណាទៀតរឿងនេះមិនតាក់ទងជាមួយលោកប្តីទៀតទេត្រឡប់ទៅវិញទៅរៀបការជាមួយអូនតាំងណាញ់នេះតាយើងនេះនេះតាំងត្រឡប់គ្នាមិនរវល់ខ្ញុំទេឆាប់ត្រឡប់ទៅប្រាប់លំចាស់លោកគូទៅឲ្យឆាប់ដែរខ្ញុំភ័យណាប្រាប់លំចាស់លោកគូអំឈិនកាពុតគឺចង់ភៅយើងមកទីអីមានយមហូបឆ្ងាញ់ឆ្ងាញ់មកទីសុំតែអ្នកប្រុសឆេងខ្យល់លេចកើតជើងត្បូងលោកចង់ញ៉ាំមួយណាអូណែតែសត្វតែខ្លាញ់សត្វតាមដានមិនមិនតាន់ភ្លឺខ្ញុំចេញមកទៅហើយពេលយាមមុននេះពួកខ្ញុំចាប់ផ្ដើមកត់ទៅហើយណាអូអេតាមផ្លែអត់មានអ្នកណាប្លន់ទេអីអេមានអ្នកណាហ៊ានប្លន់ស្បៀងជីងយ៉ាវយើងទៅគេនៅមិនបានសុខអេបងចេញទីអូណែជូលីនខ្ញុំនៅកន្លែងនេះបងស្រីជីងទីងបងស្រីជីងលីនទឹកមុខឯងដូចជាមិនសូវល្អសោះហាមែននេះនេះមួយចាត់ឲ្យណា
ខ្ញុំមានសំណួរខ្លះចង់សួរនាងណាខ្ញុំមើលបងមិនតាន់ឆ្អែតទេប៉ុន្តែមិនដឹងទេខ្ញុំមើលបងមិនដឹងឆ្លើយនឹងសំណួរបងមិនដឹងក៏បានដែរបងសុំអញ្ចឹងសំណួរទី1នាងថានឹងមានអ្នកដតេដឹងថាខ្ញុំដឹកស្បៀងមានផ្លូវតើគេជាណាអ្នកនាងអ្នកនាងមានកាអី30យោជយើងដឹងហើយចានេះ30យោ30យោអីទៅគ្មានអីទេសំណួរទី2និយាយតាមត្រង់ចុះអ្នកនឹងថាខ្ញុំជាណាហើយនេះចាក់ខ្ញុំចងតំខ្លះពួកខ្ញុំដឹកនាំតបមកកំចាត់បន្ទាយឆ្កែមេឃស្អីស្អីស្អីនេះទេហ៎មានអីដែលត្រូវខ្លាចនោះខ្ញុំបាននិយាយជាមួយបងរួយហាញ់តាំងបើសិនជាបងចាញ់ខ្ញុំបងត្រូវទៅរៀបការជាមួយខ្ញុំវ៉េយើងនិយាយពីមុនគ្រឿងប្រកបវិជ្ជាគុណមិនមែនប្រកបវិជ្ជាអីសាច់ទេមានខុសគ្នាដែរនិយាយរួមខ្ញុំឈ្នះបងហាញ់តាំងមែនទេកពិតខ្ញុំគឺសុភិបរោះសុភិបរោះគឺនិយាយឲ្យផុនណាចំណែកនាងគឺជាស្រីបិសាចធំអំពើប្រទេសប្រណានៅចន្លោះពួកយើងគឺមានកលិតមួយដ៏ធំសែនធំពួកយើងមិនអាចនៅជាមួយគ្នាទេបងនិយាយបានល្អណាស់តាំងបងមកតាំងនេះជាម្ដាយបងនេះគឺជាឪពុកបងប៉ុណ្ណឹងបានទេហួហាត់ពេកហើយអត់មានច្បាប់ទេបណ្ដាអត់មានចិត្តធម៌សោះហួហាត់ពេកហើយនេះចាត់ទុកម៉ែខ្ញុំជាអ្វីហ្នឹងចាត់ទុកជាដុំថ្មហ៎នេះធ្វើជាកូនប្រសាររបស់គាត់អញ្ចឹងហ៎អឺខ្ញុំតបភ្នែកខ្លាំងណាស់ប្តីប្រាស់ពេកហើយខ្ញុំមើលតតទៅទៀតលែងកើតហើយនេះលោកប្តីក៏រកអ្នកនិយាយសិនតាំងមានកែសម្រុកចូលមកថាមិនចប់មនុស្សនេះណាឈ្មោះឆិនជីងទីងនាងថានាងទៅជាកូនដឹងរបស់សៀតទីងសានហេជីងទីងបងទីងសានណាញ់ថយឆ្ងាយខ្ញុំសូនីងនាងជាអ្នកប្រពន្ធរបស់គាត់ទេខ្ញុំនៅមិនតន់ទេបើខ្ញុំមិននិយាយអញ្ចឹងធ្វើម៉េចនាងចាញ់មកជួបខ្ញុំហើយសំណាងហើយគ្រាន់តែនិយាយប៉ុណ្ណោះបើមិនអញ្ចឹងនៅសុកសុកមានប្រពន្ធដល់ទៅពីអ្នកមិនប្រន់កល់ស្លាប់ហើយប្រពន្ធពីប្រកាសជាស្មុកស្មាញមែនតែប្រពន្ធតែម្នាក់វាមិនអីទេនាងនិយាយទៅតែនាងនឹងគាត់មានតាក់ទងអីនេះគ្នាខ្ញុំនៅបងទីងសាននៅជាមួយគ្នាតាំងពីតូចដល់ធំក៏អាចថាបានជាមិនល្អនឹងគ្នាផងបានចឹងល្អណាស់នាងអាចនៅទីនេះបានចាំខ្ញុំនឹងគាត់រៀបការរួចហើយនាងក៏អាចញ៉ាំស្រាបានដែរបងទីងសានមិនរៀបការជាមួយនាងទេនាងលែងគាត់ទៅរបស់ដែលនាងត្រូវការខ្ញុំយកមកហើយជារបស់អីដែរហើយមានន័យថាម៉េចនាងចាប់បងទីងសានគឺដើម្បីប្រាក់មែនទេបើសិនថាមិនគ្រប់ចាំខ្ញុំយកមកថែមទៀតខ្ញុំគិតថានាងច្រឡំមនុស្សហាំងខ្ញុំមិនមែនចង់បានប្រាក់របស់នាងទេគឺខ្ញុំចង់រៀបការជាមួយគាត់ពីព្រោះខ្ញុំយកសពខើញខ្ញុំសូមបងនាងខ្ញុំនិយាយពីរឿងស្បិននេះទៀតទៅបានទេសំរេចការអ្នកនាងនាងមាន20យោជទៀតមិនបាច់គិតច្រើនទេពួកឯងទៅប្លន់ជាស្បៀងនោះតាប្លន់ស្បៀងនេះនេះតែមិនរីនោះWhat?
ប្រុសស៊ីសុំទោសឲ្យអ្នកប្រុសពិបាកបន្តិចហើយបន្តិចទៀតអ្នកប្រុសខ្លាចជាស្វាមីរបស់អ្នកនាងខ្ញុំហើយចាំពួកខ្ញុំសុំទោសអ្នកប្រុសសេះស្អាតទាំងពីរបើពួកនាងស្អាតយ៉ាងនេះមិនមកគូសុំដល់ម្លឹងទេមែនទេតាជីតាបងប្រាស់បងប្រាស់ជិននេះខ្ញុំផងខ្ញុំសុំផងចាប់ឡើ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 ងអត់ខេព្រះតិចតែយុទ្ធសាស្ត្ររបស់នាងពិតជាលេងស័ក្តិសិទ្ធិមែននេះត្រឹមបើមិនចឹងក៏គ្មានជួយបានផ្សេងអាចចាំតិចណាសុំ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 អរគុណសុំអរគុណសុំអរគុណតបៃចោប្រេសតបៃចោប្រេសអីឆាប់ទៅជួយលោកអ៊ំចេញទៅមនុស្សនៅព្រមដែរហានជាងជិះបំណងហើយយើងទៅទៅតែមុនគេអេជិះបងចេញទីងគិតយ៉ាងម៉េចកម្មតូននោះមិនមែនជាមនុស្សប្រាក់ទេនាងគ្រាន់ជាស្រីមួយប៉ុណ្ណោះអត់អីទេថ្ងៃក្រោយបងនាំទៅហិញមកកម្ចាត់កន្លែងនេះចុះទៅអេកម្មតូននោះស្អីជុំនិយាយទៅដល់ពេលហើយឆាប់ណាអ្នកនាងពីបងហើយអ្នកនាងអ្នកនាងសៀកទិញសានលួចរត់ហើយថាម៉េចតែយើងអាចសម្រាប់នាងបានដែរទេចាត់ការមិនចា